ផែវម៉ោង2ពេលនេះឮសលេងមកគ្រាប់ទៅអត់ទៅមានណាចាញ់ពីសាលាទេពេលឮម្ដងទៀតទៅចាញ់ពីសាលាទាំងអស់គ្នាទៅខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែក៏ថានាងនឹងឯងតមុនម៉ែតដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំជួយយកនំដាក់ក្នុងកន្ត្រកឲ្យម៉ែទៅពេលហើយជីមកវិញទៅខ្ញុំស្នើឲ្យខ្ញុំតាមផ្លូវរហូតខ្ញុំស្នើឲ្យខ្ញុំកដោជឿមកខ្ញុំស្នើពេលកាលថ្ងៃទី24ទៅកាត់បាញ់ទៅគ្រាប់ឆាកក៏ទៅខ្ញុំនឹកឃើញខ្ញុំស្នើទៀតឲ្យខ្ញុំកតស៊ូណាតាំងពីថ្ងៃ24រហូតមកដល់ពេលនេះកតស៊ូក្នុងចិត្តខ្ញុំនឹកឃើញថាឲ្យខ្ញុំខ្ញុំនឹងវិរៈកងទឹកចូលមុតអត់ទេខ្ញុំអត់នឹកគិតហើយខ្ញុំរកគិតរឿងថ្ងៃខ្ញុំដេកនឹកគិតរឿងថ្ងៃខ្ញុំអត់នឹកឲ្យខ្ញុំជូនពរដល់វរៈកងទ័ពក៏ដូចជាឪពុកបងប្អូនសាច់ញាតិឲ្យគាត់អង្គអាចក្លាហានការពារទឹកដីនាំសន្តិភាពជូនប្រជាពលរដ្ឋរបស់យើងវិញខ្ញុំជូនពរឲ្យគាត់អង្គអាចក្លាហានមានសុខភាពល្អសំណាងល្អនេះមានសត្រូវទាំងអស់សូមឲ្យគាត់បាញ់ឲ្យឈ្នះចោលសៀមឲ្យបាននាងត្រឡប់ទៅរីវិញទៅផ្ទះវិញជួបឲ្យនាងជួបអូននេះវិញជូនពរឲ្យអង្គទ័ពយើងឈ្នះគ្រប់អ្នកសត្រូវដែលឈ្លានពានទឹកដៃយើងឲ្យពេលបាញ់ទៅកុំឲ្យចំទីទិសដៅដែលសៀមវាទុកកំភ្លើងទុកគ្រាប់កុំឲ្យវាបាញ់យើងកើតជូនឲ្យមានសុខភាពបកអង្គទ័ពរបស់យើងមានសុខភាពអស់ឲ្យគ្នាកុំមានណាបាត់បង់អាយុជីវិតទៀតមួយមានពាក្យពេចន៍អីសំណូមពរដល់ឆាកអន្តរជាតិឲ្យប្រទេសធំធំជួយរកយុត្តិធម៌ឲ្យកម្ពុជារបស់យើងនាងខ្ញុំសូមជូនពរសូមជូនជម្រាបដល់បរទេសអស់ជួយកម្ពុជាផងកម្ពុជាមិនចង់បានសង្គ្រាមទេចង់ត្រឡប់ទៅផ្ទះវិញចង់ជួបឪពុកវិញបងប្អូនសាច់ញាតិដូចដើមមិនចង់ចេះទេយ៉ា។